ថ្ងៃនេះគឺមកអួតអសមមកប្រោឲ្យត្រូវសម្រាប់បងប្អូនឯងគាត់មានតម្រូវការចង់បានឡានយកទៅប្រើប្រាស់បានទាំងគុណភាពបានទំនុកចិត្តភាពច្បាស់លាស់នឹងការទទួលខុសត្រូវមិនច្បាស់លាស់នាំអ្នកជំនាញចាបើមិនទុកចិត្តទេចាអូតូឆេកក៏បានដែរណាថ្ងៃនេះខ្ញុំមកអួតប្រភេទតាកូម៉ាមានចំនួន2គ្រឿងជាប្រភេទឡានកណ្ដាប់ពន្ធទៅតែរៀបចំឲ្យថ្មីហើយប្រភេទពណ៌ទឹកប្រាក់នេះចាគឺជាប្រភេទ06ប៉ុន្តែចំណុចពិសេសគឺអូតូកាពីតាស់មិនដែរបងប្អូនទាំងអស់គ្នាហើយសម្រាប់បងប្អូនឯងក៏មានតម្រូវការចង់បានឡានទៅប្រើប្រាស់មិនថាបងនៅខេត្តមិនថាបងនៅក្រុងបងនៅទីជួលនៅបន្ទប់ជួលនៅតាមបណ្ដាខេត្តណាឬក៏រស់នៅស្រុកគេទេធ្វើខ្សែធីការដាំបន្លែដាំជីចំមន់ចំទីចំគោចំបីចំទាំងដាំតាមអ្នកធ្វើជើងទឹកជើងដៃជើងដីជើងសំណង់ជើងការរត់ផាសាប់រត់កង់បីអាចញយឡាននេះប្រើប្រាស់បានទាំងអស់គ្នាតែម្ដងឥឡូវយើងមើល05ចាប៉ុងមួយធម្មតាវិញមើមិនដែរចាសម្រាប់បងប្អូនឯគាត់ឆ្លាញ់ប្រភេទតាកូម៉ាគឺយើងមានចាប់ពី05រហូតដល់07ហើយមានទាំងទ្រង់ខ្លីមានទាំងទ្រង់វែងមានទាំងប៉ុងមួយមានទាំងប៉ុងភ្លើងនិងមានទាំងកាប់ពីតាតែម្ដងហើយសម្រាប់បងប្អូនឯគាត់ចង់បានឡានយកទៅប្រើប្រាស់លុយមិនគ្រប់រដូវកាលខែចែកចូលឆ្នាំនេះអាចមកដាក់រំលោះបានណារំលោះវិញត្រឹមតែ6000 7000មកបើកឡាននេះចេញគ្រប់វិនាទីអត់ចាំពាក្យថាស្អីទេឯកសារតម្រូវយកតែ2ស្លឹកមកបានហើយតាក់ស៊ីនបានស្ភើគ្រួសារចង់គប់2មកក៏បានយកអាក់ស៊ីនមកក៏បានឬក៏ថតដាក់ទូរស័ព្ទក៏ដកឡានចេញបានដែរមកម្នាក់ឯងក៏យកបានណាមកមួយគ្រួសារក៏បានដែរណាអ្នកនៅលីវអ្នកមានគ្រួសារអ្នកពោះម៉ៃអ្នកមេម៉ៃយកបានទាំងអស់អ្នកជាប់តុងទីនអ្នកមេតុងទីនអ្នកមេចោការក៏យកបានដែរបើមកអត់បានឡានចេញស្រួយត្រឡប់ទៅវិញទូទាំងសុខខ្មែរតែម្ដងអញ្ចឹងបើសិនជាចាប់ដល់រដូវកាលហាយចែកចូលឆ្នាំមកយកឡានទៅប្រើប្រាស់តែងសឹកក៏បានវាយដូរក៏បានងាយស្រួលរហ័សទាន់ចិត្តមក VE 68ជួយបានរំលោះដោយការតែងសឹកមិនចឹងអក